ដល់នេះ SVT ទៅ SVT អញ្ចឹងប្រើតម្លៃប៉ុណ្ណាហើយគាត់ឆែកវាជាមួយនឹងគេ SVT យើងយកទៅប្រើប្រាស់គឺស្មើនឹង minimum នៃគេ minimum នៃ SVT ជាមួយនឹង ST max ដែល ST max គឺនិយាយប្រភេទដៃកងប្រភេទដៃកងអតិបរមាគឺស្មើនឹង minimum នៃ P លើ8ជាមួយនឹង Y P 5លើ8មានន័យថាកម្រិតដៃត្រូវការអានេះកម្រិតដៃត្រូវការណាកម្រិតដៃត្រូវការយើងតែនេះមិនតមកកម្រិតដៃយើងប្រើប្រាស់ខាងក្រៅត្រូវតែយកនេះគឺរបស់អ្នកពីហ្នឹងមានន័យថាបើសិនឃើញកម្រិតដៃត្រូវការតូចជាងកម្រិតដៃ maximum យកអាត្រូវការខ្លួនទៀតតែបើសិនកម្រិតដៃត្រូវការយើងធំជាងកម្រិតដៃ maximum យកត្រឹម maximum ព្រោះធំព្រោះអីកម្រិតដៃធំបំផុតត្រឹម maximum អញ្ចឹងបើឃើញធំជាង maximum យកត្រឹម maximum បើឃើញតូចជាង maximum តូចជាង maximum យកទៀតណាអញ្ចឹងយើងបានប៉ុណ្ណឹងមកយើងឆែកជាមួយ S max ហ្នឹងមកចប់បាត់ហើយអញ្ចឹងបានដៃកងទប់ជាមួយនឹងអីគេ shear and torsion បាទអញ្ចឹងដៃកងនោះគឺដៃកងទប់ជាមួយនឹងកម្លាំងកាត់តឹងផងកម្លាំងរមួលផងតមកចុងក្រោយគឺយើងទៅកណនីគេកណនីដៃបណ្ដោយទប់ជាមួយរមួលអញ្ចឹងដៃបណ្ដោយទប់ជាមួយរមួល AL ស្មើ AT លើ S គុណនឹង FY ទៅលើ FY គុណ PH គុណកូតង់ការ៉េតាតាអញ្ចឹងជួបវាដោយរូបមន្តហ្នឹងមកដែល AT លើ S យើងកណនីឃើញតាមវានៅកន្លែងនេះអញ្ចឹងជួបវាចូលមកណាជួបចូលមក FY ទៅ strength របស់ដៃកង FY strength របស់ដៃបណ្ដោយ PH យើងដឹងហើយ PH ស្មើគេស្មើពីបរិមាណរបស់វាស្មើ2ដង x អងបូក y អងគុណកូតង់ការ៉េតាតាកូតង់ការ៉េ45ឃើញតម្លៃ AL គឺជាកាឡាផ្ទៃដៃបណ្ដោយទុករមួលប៉ុន្តែយើងត្រូវឆែក AL នឹងជាមួយនឹង AL min ចឹងទេបើសិនជាកាឡាផ្ទៃដៃទុករមួលអញ្ចឹងកណនីទៅឃើញធំជាង AL min យករបស់វាតែបើតូចជាង AL min យកត្រឹម min ចឹងទេអញ្ចឹងយើងយល់អាលក្ខខណ្ឌ min max យល់ទេបើយើងឆែកជាមួយអា max មានន័យថាម៉េចបើយើងឃើញតម្លៃធំជាង max យកត្រឹម max យល់ទេតែបើយើងឆែកជាមួយនឹងអា min បើឃើញតម្លៃនោះតូចជាង min យកត្រឹម min យល់ទេមិនឲ្យតូចជាងអបបរមាទេបើយើងឆែកជាមួយអា minimum តែពេលយើងឆែកជាមួយនឹងអា maximum មិនឲ្យធំជាងអបអីគេអតិបរមាទេយល់ទេអញ្ចឹងយើងចេះឆែកខ្លួនឯងអញ្ចឹងអាហ្នឹងគឺ step ទាំងអស់ហ្នឹងគឺយើង follow តាម step មួយមួយខ្ញុំសង្ខេបឲ្យណាអញ្ចឹងពេលយើងទៅធ្វើសារណាធ្វើសារណាគឺដូចគ្នាអញ្ចឹងនៅក្នុងសារណាគឺយើងធ្វើតាម step មួយមួយចឹងដូចគ្នាណាបាទមើលតិចទៅដំបូងគេ design ដៃទុក1ម៉ោងមកចុងក្រោយគេ design ដៃទុក1ម៉ោងបន្តមកដៃទុក1ម៉ោងទៅតមក torsion នេះអញ្ចឹងពេលបាន torsion ហ្នឹងមកតម្លៃ torsion ហ្នឹងមកអញ្ចឹងគេទៅ check មើលនេះតាមមកកាត់ត្រូវការដៃកងទុក1មូលអត់នេះត្រូវការអញ្ចឹងបើត្រូវការគេនេះតទៀតមាន x អង x0 y អង y0 ACP PH A0 H A0 អីហ្នឹងមានទាំងអស់ណាតមកកណនីឆែកមើលមកកាត់គ្រប់គ្រាន់អត់មកកាត់គ្រប់គ្រាន់សម្រាប់ការកណនីណាឆែកមើលលក្ខខណ្ឌតមកកណនីរកដៃកងទុកមួយមកកាត់កណនីរកដៃកងទុកមួយរមួលតមកកំបាញ់វាចូលគ្នាមកចុងក្រោយទៀងទាត់ spacing spacing ប្រើប្រាស់ spacing មកអីចឹងដូចអ្វីនេះខ្ញុំបានបញ្ចូលមុនណាអញ្ចឹងនេះគឺសារណាដល់ពេលយើងទៅធ្វើយើងត្រូវអង្គុយមើលគំរូគេថែមតិចតួចគេយើងអាចចេះកណនីដែរព្រោះយើងបានធ្លាប់បានកណនីម្ដងហើយណាតោះអញ្ចឹងដោយសារយើងបានកណនីហើយអញ្ចឹងឥឡូវខ្ញុំកំណត់ទៀងទាត់ក្នុង market ឲ្យមើលខ្ញុំសុំយើងកណនីដៃដូចចឹងណាឥឡូវខ្ញុំយកលំហាត់មួយនេះពីក្នុងសភៅរបស់គេនេះយកមកទៀងទាត់មើលសិនចាំយើងទៅទៀងទាត់លំហាត់យើងកណនីសិនណាឥឡូវនេះអញ្ចឹងឧទាហរណ៍គេនេះអញ្ចឹងគេឲ្យ design ដៃទុកជាមួយនឹងគេ design ដៃទុកជាមួយនឹងកម្លាំងរមួលរបស់ធ្នឹមដោយបង្ហាញនៅក្នុងរូបអញ្ចឹងគេឲ្យ strength បេតុងប៉ុន្មាន28 megapascal ដៃ420កម្លាំងកាត់190កម្លាំងរមួល30អញ្ចឹងអឺកលាផ្ទៃដែកតំបន់ទីមកគេគឺ2050មីលីម៉ែត្រការ៉េណាគេប្រើដៃលេខ13 clear cover គឺយក40អានេះគឺសភៅនេះវាវាធ្វើតាមអាមេរិកចឹងទេវាខ្នាតនេះខ្នាត SI ក៏ប៉ុន្តែសភៅវាសរសេរតាមអាមេរិកវា design ដៃអាមេរិកវាអត់ប្រើដៃ12លី14លីនេះយើងទេវាប្រើដៃលេខចឹងខ្ញុំប្រាប់ថាដៃអាមេរិកគេវាវាសម្គាល់ដៃវាដោយលេខដៃលេខ10ដៃលេខ13អញ្ចឹងទៅទៅពេលយើងប្រើដៃលេខប៉ុន្មានដៃ10លី12លី14លីចឹងតែម្ដងតែបើដៃវាដៃលេខ13នេះកាត់ផ្ចិតវាបានប្រហែល12.7ទេនេះកាត់ផ្ចិតដៃលេខ13នេះគឺកាត់ផ្ចិត12.7តែវាតាំងដោយដៃលេខ13វាមិនមែនតាំងដោយដែកលេខ12.7លីទេណាវាហៅដែកលេខតែម្ដងណាអញ្ចឹងអានេះខ្ញុំយកឧទាហរណ៍យកមកផ្ទៀងតឲ្យយើងមើលណាអញ្ចឹងយើងផ្ទៀងតយើងធ្វើម៉េចទៅបើក market ខ្ញុំ copy ឲ្យនេះខ្ញុំឲ្យមួយសិននៅមានផ្សេងទៀតអានេះសម្រាប់ design មកកាត់ចតុកោណកែងបើយើង design ក្នុងអក្សរទេខុសគ្នាតាមបន្តិចកន្លែង cross sectional property វាឯងខុសគ្នាតែកន្លែង x0 y0 ជាមួយនឹងអីគេ x0 y0 x អង y អងឯងនឹងការរកបរិមាណនឹងកន្លងទេវាតែប៉ុណ្្នឹងឯងក្រៅនឹងរូបមន្តគឺដូចគ្នាទាំងអស់អញ្ចឹងអញ្ចឹងខុសគ្នាតែបន្តិចឯងអញ្ចឹងបើកអានេះសិនមកអានោះសម្រាប់ design ខ្ញុំមកកាត់ចាក់ដល់ដែរតោះចុះពេលយើងបើកមកបើកនេះមកបើខ្ញុំបានជួបវាមើលហើយនឹង28ណាខ្ញុំបញ្ចូលទៅនេះយើងមក28ដែកដែក420ណាដែក420ទាំងដែកកម្លាំងកាត់ទាំងដែកអីគេទាំងដែកបណ្ដោយប្រើដែក420ដែកសុកអាមេរិកណាប្រើដល់420យើងប្រើទៅ390ណា390 400ណាចានេះឧទាហរណ៍ ចឹងដែក420ដែកកងដែកបណ្ដោយ420ដូចគ្នាមកកាត់គេប៉ុន្មានទឹកប៉ុន្មានទឹកមកកាត់គេ3ទឹកកន្លះ6ទឹក1ទឹកកន្លះអញ្ចឹងបញ្ចូលទឹកនេះមក3ទឹកកន្លះ6ទឹកកន្លះអញ្ចឹងកាត់ផ្ចិតរបស់ដែកទុកមួយកម្លាំងកាត់តឹងគេប្រហែលដែកលេខប្រហែលដែកលេខ13តែដែកលេខ13ហ្នឹងកាត់ផ្ចិតវាគឺ12.7លីណាអញ្ចឹងយើងជួសដោយ12.7លីណាជួសដោយ12.7លីអញ្ចឹងប៉ុន្មានជើងដែកកងគេប៉ុន្មានជើងពីរជើងមកប្រឈមមួយជើងមកប្រឈមមួយជើងណាចុះក្លាប់ទេដៃកងយើងគុណតាមហ្នឹងទៅឃើញអត់ទេតែយកពីរគុណមកហ្នឹងចេញចម្លើយចេញចម្លើយចេញចម្លើយយ៉ាតោះចូលទឹកដីប៉ុណ្ណឹងបន្តមកដៃទប់6ដូចគ្នាយើងប្រើដៃកងទប់6នឹងកម្លាំងកាត់តឹងគឺដៃលេខ13ដូចគ្នាណាដៃលេខ13ដូចគ្នាតោះបន្តមកនេះអានេះសំខាន់នេះតើដៃទប់ជាមួយនឹង combine shear torsion យើងប្រើប៉ុន្មានលីណានៅក្នុងលំហាត់គឺយើងប្រើដៃលេខ13យើងដាក់13 12.7លីហ្នឹងណាចឹងតាមប៉ុន្មានជើងអាពេលយើងកណនីយើងចាំរើសតាមក្រោយក៏បានដែរឥឡូវយើងដាក់ពីរជើងចាំមើលលទ្ធផលឃើញប៉ុន្មានណាបន្តមកយើងដាក់ដៃគេដៃទប់ជាមួយនឹង bending ដៃបដោយដើម្បីរយគេហ្នឹងដាក់ដើម្បីរយនេះកັບចិត្តដៃនេះកັບចិត្តដៃនេះអញ្ចឹងគេ zoom ប្រើដៃលេខប៉ុន្មាននេះដៃលេខ25 25អញ្ចឹងកັບចិត្តវា25.4ណាអាហ្នឹងដាក់ទៅអីអាហ្នឹងដាក់ទៅអីបាទហ្នឹងវាតាក់ទងនឹងអីគេវាតាក់ទងនឹងចំណុចសិទ្ធិទេអញ្ចឹងបើយើងអត់តអាហ្នឹងកັບចិត្តប៉ុន្មានរត់ទេមិនឃើញចឹងទេអញ្ចឹងបញ្ចូលមកដៃលេខ25អញ្ចឹងកັບចិត្តវា25.4អញ្ចឹងមកមានប៉ុន្មានដើមដាក់ប៉ុន្មានដើមដាក់ទៅបើគេដាក់ប៉ុន្មានពីរដើមចោលសិនទៅតមកពេលដែលយើងអីគេពេលដែលយើង design ដាច់ហើយតើដាច់បដោយទប់ជាមួយនឹងកម្លាំងរមួលរបស់យើងយើងប្រើប៉ុន្មានលីយើងរើស25លីដៃលេខ25ដែរចឹងណាអញ្ចឹងប្រហែលពីរជើងយើងចាំបញ្ចូលតាមក្រោយក៏បានដែរតោះអញ្ចឹង spacing ដាក់តាមទីឈរ40ចោលចឹងនេះអញ្ចឹង D គេស្មើប៉ុន្មាននេះអូខេ D គេស្មើនឹង584ណានេះចឹង584នេះយើងបញ្ចូលអាហ្នឹងដើម្បីកណនីរក D ឥឡូវយើងបញ្ចូលទិន្នន័យប៉ុណ្ណឹងយកទៅ check មើលលក្ខខណ្ឌមួយមួយអូខេណាអញ្ចឹងកម្លាំងកាត់ទទឹង190កម្លាំងរមួល30ណា190 30កម្លាំងគេគឺ190ជាមួយនឹង30ណាបានមកពីការ analyze អញ្ចឹងនេះសួរតាមតម្លៃរមួលប៉ុណ្ណឹងកម្លាំងកាត់តឹងប៉ុណ្ណឹងតាមមកកាត់ហ្នឹងត្រូវការដៃទប់រមួលអត់ហើយបើត្រូវការត្រូវការដៃទប់រមួលអញ្ចឹងដៃកងទប់រមួលហើយនឹងកម្លាំងកាត់នេះកម្រិតប៉ុន្មានហើយអាដៃបដោយនេះយើងកណនីទៅឃើញប្រហែលត្រូវបូកថែមជាមួយនឹងដៃទប់មួយមុំមកណាអញ្ចឹងយើងបញ្ចូលទៅនៃប៉ុណ្ណឹងមកយើងទៅមើលលទ្ធផលរបស់យើងចឹងអានេះខ្ញុំដាក់សៀមុនទេអត់អីដាក់ណាមុនដាក់ណាអញ្ចឹងដាក់នៅក្នុង Mathcad នេះគឺខ្ញុំទាញរក spacing វាហើយណានៅក្នុង Mathcad នេះខ្ញុំទាញរក spacing វាហើយណាអញ្ចឹង spacing វាគឺ80ម៉ាន8 897.96 spacing ទុកជាមួយនឹងដៃកងណានៅក្នុង step របស់យើងគឺគឺអាមួយនេះមួយណានេះនេះអាមួយនេះកណនីកលាប់តិចដៃទុកជាមួយនឹងគេកម្លាំងកាត់តឹងគាត់ថានេះនៅក្នុងការកណនីដៃខ្ញុំអត់តឲ្យទាញរយទេ spacing ទេនៅក្នុង Mathcad ខ្ញុំទាញរកហើយដូចតែគ្នាទេណាដូចគ្នាណាខ្ញុំទាញរកហើយណាទាញរក spacing វាហើយមកចឹងឃើញ spacing ប៉ុណ្ណឹងតមកទៀតនៅនេះគឺអីគេ sectional property យើងមិញហ្នឹងណា sectional property មាន x0 y0 x អង y អងមិញហ្នឹងនេះនេះអញ្ចឹង x អងស្មើអី x អងពីម្សិលមិញគេនេះហើយ x អង x អងគឺស្មើអីគេមើលតាមមេរៀនយើងអាណា x អងនេះ x អងហ្នឹង x អងគឺស្មើនឹងទទឹង b ដក cover សងខាងដកអីគេដកកັບចិត្តដៃកងចែកជាចែកជា2ណាហ្នឹង x អង y អងគឺស្មើនឹងហាស់ដក cover លើក្រោមដកកັບចិត្តដៃកងចែកជាចែកជា2អញ្ចឹងនៅក្នុងនេះខ្ញុំចងហើយនេះណាអញ្ចឹងបាន x អង y អងកណនីរក a0 ហាស់ឃើញកណនី p ហាស់ឃើញណាអញ្ចឹងកលាផ្ទៃរបស់មុខកាត់ហ្នឹងណាអានេះគឺបរិមាត្ររបស់វាអញ្ចឹងកលាផ្ទៃគឺ x អងគុណ y អងបរិមាត្រគឺ2ដង x អងបូក y អងណាតមក x0 អីគេ x0 អញ្ចឹង x0 ស្មើ x0 x0 គឺស្មើនឹង b y0 គឺស្មើនឹងហាស់អញ្ចឹង x0 y0 អញ្ចឹងគឺ x0 ស្មើ b y0 ស្មើហាស់អញ្ចឹងកលាផ្ទៃរបស់វាគឺ ACP ស្មើ x0 គុណ y0 PCP បរិមាត្ររបស់វា2ដង x0 បូក y y0 តមក a0 ហាស់គឺ0.85 a0 ស្មើ0.85 a0 ហាស់ AG ជាកលាផ្ទៃរបស់មុខកាត់ទាំងមូល B គុណ H ណាអញ្ចឹងអាហ្នឹងគឺ sectional property វាហ្នឹងឯងអញ្ចឹងនៅក្នុង step របស់យើងអាហ្នឹងគឺ step ទីប៉ុន្មាន sectional property យើងនឹង step ទីប៉ុន្មាន step ទី2ខ្ញុំដាក់នៅក្នុង step ទី2ណាអញ្ចឹងនៅក្នុង Mathcad របស់យើងនេះអញ្ចឹង sectional property នៅក្នុងតមកយើង check point វាចាំតិចតោះអញ្ចឹងយើងយើងបន្តទៀតយើង check point វាតើមកកាត់ហ្នឹងវាត្រូវការអីគេត្រូវការដៃកងទុករមួលអត់យល់ទេទៅ check វាមើលណាអញ្ចឹង check មើលណាអញ្ចឹងដើម្បី check មើលវាគឺយើង check អីគេមុននឹងឆែកមើលវាតាមពិតនៅក្នុងការកណនីអីគេដៃទប់ជាមួយរមួលកម្លាំងរមួលទេអុយដែលយើងយកមកប្រើមានពីរលក្ខខណ្ឌចាទេអុយដែលយើងយកមកប្រើមានពីរលក្ខខណ្ឌណាក្នុងលក្ខខណ្ឌបើសិនជាគ្រឿងអង្គមយើងជា static កំណត់ equilibrium torsion equilibrium torsion T អុយមានតម្លៃតាម T អុយ30គីឡូប៉ុណ្ណាអញ្ចឹងបើមាន equilibrium អា T អុយនេះក៏ខ្ញុំប្រើដល់ equilibrium torsion T អុយស្មើតម្លៃណាយកអានេះយកមកកែវារកដៃទៅមកកាលនេះ equilibrium torsion មានន័យថាធម្មតាខ្ញុំមានតាម span អញ្ចឹង equilibrium ហ្នឹងវាជា static កំកំណត់យកវា determinate statically determinate structure អញ្ចឹង statically determinate structure ហ្មងបើសិនជាមុខកាត់ណារកបន្ទុករកតម្លៃកម្លាំង9 30អញ្ចឹងយកអា30នោះយកមកកែវាចឹងហើយកែវាទៅអា30 30មកជាប់ព្រោះអីវាជា static កំណត់អញ្ចឹងមានណាជួយណាទេបើសិនជាវាគេបើពិសាបើសិនជាកម្លាំងមួយធ្វើឲ្យរួចណាអញ្ចឹងក្នុងនោះបើអាចមានណាជួយណាតែបើសិនជាជា static មិនកំណត់វាមានច្រើនទេវាមានច្រើន span ណាជា static យើងគឺ static មិនកំណត់ទេចាក់គេហៅគេគេហៅ compatibility torsion compatibility torsion តាមមកទី1ទេតាមមកទី1 statically indeterminate statically indeterminate structure ក្រុម static មិនកំណត់ reaction មិនទាទេបីដងនេះចំណុចដែរចានេះគឺ static មិនកំណត់ចឹងបើសិនជា structure យើងជា indeterminate T អុយ30ណាបើ T អុយ30យើងតម្លៃទៅ30ណាយើងអត់យក30យកមកប្រើទេយើងកាត់បន្ថយ T អុយត្រឹម phi T cracking កាត់បន្ថយ T អុយមកមកត្រឹម phi T cracking ក៏ប៉ុន្តែបើសិនជាអា phi T cracking ណាកែនេះទៅវាឃើញតជាង T អុយយកកាត់ថយមកបន្ថយវា phi T តិចតែបើសិន phi T តិចកែនេះទៅឃើញធំជាង T អុយអញ្ចឹងយកត្រឹម T នឹងខ្លួនវាដែរចឹងបើវាតូចជាងយកបន្ថយត្រឹម phi T តិចបើធំជាងយកត្រឹម T អុយខ្លួនវាដែរអញ្ចឹងសរុបមកវិញមានន័យថាម៉េចមានន័យថាវា maximum នៃអា T តិចជាមួយនឹង T អុយ maximum T អុយជាមួយនឹង phi T តិចមានន័យថាបើសិនជាតម្លៃ T អុយ30ណាវាវាតូចជាង phi T តិចយើងយកបើសិនជាអេបើសិនជាតម្លៃ phi T តិចតូចជាង T អុយយើងយើងកាត់បន្ថយត្រឹមយ៉ាទូយើងកាត់បន្ថយ T អុយមក phi T តិចបើសិនជា phi T តិចតូចជាង T អុយយកតម្លៃ phi T តិចបើធំជាងយកត្រឹមខ្លួនវាដែរចឹងមានន័យថាមានហ្មងអ្នកនេះអាហ្នឹងក្នុងករណី structure យើងជា compatibility ឬក៏ indeterminate structure ណាតែក្នុងលំហាត់យើងនេះគឺអីគេក្នុងក្នុងលំហាត់យើងនេះគឺ equilibrium អញ្ចឹង equilibrium តែនេះយើងរើសយក equilibrium ហ្នឹងចារើសយក equilibrium អញ្ចឹង T អុយប៉ុន្មានយកប៉ុណ្ណឹងយកមកកណនីអញ្ចឹងមិញ T អុយយើងប៉ុន្មាន30អញ្ចឹងហ៎អញ្ចឹងឃើញកន្លែងនេះ T អុយគេចាប់យកប៉ុន្មានយកមកកណនីឃើញ30ទេព្រោះអីវា equilibrium តម្លៃ T អុយប៉ុន្មានយកប៉ុណ្ណឹងយកមកកណនីតែបើសិនជា structure យើងជាអឺ indeterminate structure ឬ compatibility torsion យើង select លើវាជាមួយវាកាត់បន្ថយមកត្រឹម phi T critic សល់ប៉ុន្មានវាកាត់បន្ថយមកត្រឹម phi T critic 30ដែរដោយសារអី phi T critic នោះស្មើរហូតដល់ប៉ុន្មាន phi T critic រហូតស្មើប៉ុន្មានបាទស្មើ33អញ្ចឹងវាអីគេវាកាត់បន្ថយវាតាមពិត T អុយត្រូវកាត់បន្ថយមក phi T critic ក៏ប៉ុន្តែតម្លៃ phi T critic ហ្នឹងធំជាង T អុយអញ្ចឹងយកត្រឹម T អុយដែរចឹងបើវាតូចជាងវានឹងយកអាតូចជាងហ្នឹងណាអញ្ចឹងតែដោយសារយើង equilibrium យើងដាក់ equilibrium មកណា equilibrium ទេអញ្ចឹងវា T អុយប៉ុន្មានយកប៉ុណ្ណឹងកណនីអត់កាត់បន្ថយទេចាំខ្ញុំបើកសារណាមើលមួយនេះកន្លែងហ្នឹងចាំមើលគេកាត់បន្ថយកាត់បន្ថយនេះណាឃើញទេចឹងនេះសម្រាប់ compatibility torsion indeterminate structure តម្លៃម៉ូម៉ង់ T អុយត្រូវកាត់បន្ថយទៅជា phi T critic តែពេលកណនីទៅឃើញ21តែពេល T អុយយើង13អញ្ចឹងយកអាណាយក13ដែរហ្នឹងចឹងកាត់បន្ថយវាមក phi T critic ក៏ប៉ុន្តែដោយសារ phi T critic ធំជាង T អុយអញ្ចឹងយកត្រឹម T អុយខ្លួនឯងដែរតែបើសិនជាវាតូចជាង T អុយយក phi T critic នឹងឯងចាំកណនីណាអាហ្នឹង compatibility torsion តែបើសិនជា equilibrium torsion static កំណត់ធម្មតា T អុយប៉ុន្មានយកប៉ុណ្ណឹងមកមិនបាច់កាត់បន្ថយទេណាអញ្ចឹងមានពីរលក្ខខណ្ឌណាតោះអញ្ចឹងយើងរើសហើយមិញអញ្ចឹង T អុយយើងគឺ30យកមកកណនី equilibrium torsion ណាតោះបានយកទៅឆែកមើលថាមកកាត់យើងត្រូវការអីគេមកកាត់យើងត្រូវការដៃទប់រមួលឬក៏អត់ណាដើម្បីដឹងត្រូវការដៃទប់រមួលឬអត់យើងឆែកគេឆែក T អុយជាមួយនឹងអីគេ T អុយជាមួយនឹង phi T cracking លើ4ណាបើសិនជា T អុយយើងតូចជាងអាហ្នឹងអត់គិតបើសិនជា T អុយធំជាងគិតណាអញ្ចឹង phi T critic លើ4ឬក៏តាំងដោយ OK អញ្ចឹងយើងទៅឆែកមើលថាអីគេថាមកកាត់ហ្នឹងត្រូវការដៃកងនិងដៃបណ្ដោយទៅប្រមូលអត់ណាអញ្ចឹងយើងទៅឆែកអីគេ T អុយជាមួយនឹង phi T cracking លើ4ណាឬក៏តាំងដោយ T theta ណា T theta ដែលស្មើប៉ុណ្ណឹងណានេះយើងទៅឆែកនេះណាឆែកនេះមកអញ្ចឹង phi lambda ឬ A'C ACP ការ៉េលើ PCP គុណ12អញ្ចឹង1លើ12ឬក៏0.0083ដូចតែគ្នាទេយល់ទេ0.083ហ្នឹងមកពីគេអា1លើ12ហ្នឹងឯងយក1ចែក12ហ្នឹងមិនឃើញប៉ុណ្ណឹងណាតិចថារូបមន្តគេខុសអត់ទេឥឡូវកា1ចែក1លើ12អាមួយទៀតគេបែកវាហើយណាអញ្ចឹងបើសិនជាយើងឆែកមក phi T cracking លើ4ឬក៏ T theta ហ្នឹងនេះបើសិនជា T អុយណាបើ T អុយតូចជាងអាហ្នឹងអីគេ អត់គិតយល់ទេបើ Tu តូចជាងហ្នឹងគឺអត់គិតណានេះបើ Tu តូចជាងតម្លៃប៉ុណ្ណឹងអញ្ចឹងអត់គិតទេមុខកាត់ហ្នឹងគ្រប់គ្រាន់ទប់ជាមួយនឹងកម្លាំងរមួលប៉ុណ្ណឹងឯងមិន design ដៃទប់រមួលទេណាតែបើសិនជា Tu យើងអីគេបើសិនជា Tu យើងធំជាង T theta ឬក៏ phi T cracking លើ4ហ្នឹងអញ្ចឹង significant មានន័យថាយើងគិតឥទ្ធិពលវាចូលណាឥឡូវយើងមើលមក Tu យើងមិញហ្មង30ចុះ phi T phi T cracking លើ4ឬក៏ T theta អញ្ចឹងហ្មងបានតែ8.5ហ្នឹងអញ្ចឹង Tu ធំជាង phi T cracking លើ4ហ្នឹងអញ្ចឹងធំជាងគិតអត់គិតអញ្ចឹងគិតគឺ significant បើអត់គិតអីគេ neglect neglect អត់គិតយល់ទេអញ្ចឹងអត់ឥទ្ធិពលប៉ុន្តែអានេះគឺមានឥទ្ធិពលយល់ទេអញ្ចឹងមកមានឥទ្ធិពលកណនីបើអត់ឥទ្ធិពលមិនបាច់កណនីឈប់ត្រឹមហ្នឹងទៅចប់ហើយមិនបាច់កណនីដៃទុកប្រមូលណាតែដោយសារអានេះគឺគិតណាអញ្ចឹងមើលមើលតើបើគេតម្លៃប៉ុន្មានខ្ញុំយើងព្រៀងទាត់ជាមួយនឹងលំហាត់គេនេះមិញណាគេ8.56ណាអញ្ចឹង8.56ហ៎តូចជាង30ហ៎តូចជាងអញ្ចឹងគិតហ៎ torsional reinforcement is required ណាដូចតែគ្នានេះខ្ញុំគណៈការតាងនេះខ្ញុំថា significant ឬអីចឹងទៅវាជារបៀបនៃការតាងនេះអត្តន័យវាមានន័យថាគិតណាអានេះគឺអត់គិតតែគិតណាហ្នឹងហើយអញ្ចឹងមានឥទ្ធិពលមានន័យថាមកកាត់ត្រូវការដៃទប់ជាមួយនឹងកម្លាំងរមួលអញ្ចឹងយើងអាចកន្លែងហ្នឹងអាចដូរមកដាក់ថាអីគេអឺ torsional reinforcement អីគេ is not needed ដល់ពេលអានេះយើងដាក់ torsional reinforcement is needed ដូចគ្នាដែរ style ក្នុងចង់ក្នុង market យល់ទេតោះអញ្ចឹងបើគិតយើងទៅធ្វើអីទៀតណាបើយើងគិតយើងទៅធ្វើអីទៀតយើងទៅឆែកមើលអីគេកណនីអីគេ sectional property មកមាន x0 x អង y0 y x0 x អង y0 y អង ACP PCP អឺ P pH មានអីគេមាន A0 ស្មើ0.85 pH ទៅកណនីតម្លៃមកណាកណនីតម្លៃមកតែនៅក្នុង market របស់ខ្ញុំអាតម្លៃនេះខ្ញុំបានកណនីនៅ block ខាងណានេះ block នេះខ្ញុំដាក់ក្នុង block នេះណាអាហ្នឹងគឺតេតតនឹង sectional property ក្នុងហ្នឹងណាចឹងយើងកណនីអាហ្នឹងបានមកបន្តមកយកទៅឆែកអីគេទៀតឆែក section adequacy ឆែកមើលថាមុខមុខកាត់ហ្នឹងគ្រប់គ្រាន់ទប់ជាមួយនឹងកម្លាំងរមួលអត់យើងទៅឆែកអានេះទៅឆែកចូលលក្ខខណ្ឌនេះណាបើសិនចូលលក្ខខណ្ឌមុខកាត់ហ្នឹងវាគ្រប់គ្រាន់ហើយអា3ទឹកកន្លះ6ទឹកហ្នឹងគ្រប់គ្រាន់ហើយមិនបាច់បរិចទេកណនីដែកហ្មងទៅណា។